នៅពេលដែលចិត្តរបស់យើងពោពេញដោយកង្វល់វាហាក់ដូចជាពិភពលោកនេះរួមតូចជាងមុនអ្វីៗគ្រប់យ៉ាងคล้ายជាបញ្ហារបស់យើងវិលវល់នៅក្នុងគំនិតដដែលរហូតធ្វើឲ្យយើងមើលឃើញបញ្ហារបស់យើងធំជាងអ្វីៗទាំងអស់ខានីឈីបានផ្ដល់នៅមធ្យោបាយមួយក្នុងការបំបែកវដ្តដាក់នេះគឺការផ្ដល់ឲ្យនិងជួយអ្នកដទៃតើហេតុអ្វីវាពាក់ព័ន្ធនឹងទុក្ខកង្វល់ក្នុងចិត្តរបស់យើងស្វាគមន៍មកកាន់អេពីសូតចុងក្រោយនៃការលើកយកគោលគំនិតសំខាន់ពីសៀវភៅ How to Stop Worrying and Start Living មេរៀននៅថ្ងៃនេះគឺសារៈសំខាន់នៃការផ្ដល់ឲ្យអ្នកដទៃហេតុអ្វីបានជាវាអាចជួយរំសាយទុក្ខកង្វល់ក្នុងចិត្តរបស់យើងដែល Carnegie បានបង្រៀនថាការផ្ដល់ឲ្យនិងជួយដល់អ្នកដទៃផ្លាស់ប្ដូរការផ្ដោតអារម្មណ៍របស់យើងចេញពីបញ្ហាផ្ទាល់ខ្លួនរបស់យើងហើយផ្ដល់អត្ថន័យថ្មីដល់ជីវិតតែនេះគឺជាមូលហេតុស៊ីជម្រៅទី1វាបង្វែរការយកចិត្តទុកដាក់របស់យើងផ្លាស់ទីទៅខាងក្រៅការខ្វល់ខ្វាយរបស់យើងគឺជារង្វិលជុំនៃការយកចិត្តទុកដាក់មកលើខ្លួនឯងនៅពេលដែលយើងបង្វែរការយកចិត្តទុកដាក់របស់យើងចេញពីរង្វិលជុំនោះវានឹងដាច់ការជួយនរណាម្នាក់អនុញ្ញាតឲ្យគំនិតរបស់យើងធ្វើអ្វីមួយដែលមានប្រយោជន៍វាជាកន្លែងតែមួយគត់ដែលអាចកាត់បន្ថយកន្លែងទំនេរសម្រាប់គំនិតថប់បារម្ភជំនួសឲ្យការវិលវល់ក្នុងបញ្ហាយើងកំពុងធ្វើកិច្ចការដែលសំខាន់ការផ្លាស់ប្ដូរនៃការផ្ដោតអារម្មណ៍នោះនាំមកនូវភាពធូរស្រាលបានភ្លាមៗទី2ផ្ដល់នូវការឆ្លុះបញ្ចាំងនៅពេលដែលយើងបំពេញតម្រូវការរបស់អ្នកដទៃយើងនឹងទទួលបានទិដ្ឋភាពកាន់តែច្បាស់អំពីបញ្ហាពិតបញ្ហារបស់យើងមិនរលាយបាត់នោះទេប៉ុន្តែវានឹងងាយស្រួលជាងមុនការមើលឃើញភាពក្លាហានរបស់អ្នកដទៃការយកឈ្នះតិចតួចឬសូម្បីតែបញ្ហាប្រឈមប្រចាំថ្ងៃរបស់ពួកគេជួយឲ្យយើងយល់ថាស្ថានភាពរបស់យើងមិនមែនជារឿងតែមួយគត់ក្នុងពិភពលោកនេះទេការឆ្លុះបញ្ចាំងកាត់បន្ថយគ្រោះមហន្តរាយគឺនៅពេលដែលចិត្តរបស់យើងលោតដល់ទីកន្លែងដ៏អាក្រក់បំផុតទី3ផ្សារភ្ជាប់ទំនាក់ទំនងទៅកាន់មនុស្សនៅពេលដែលយើងមានអារម្មណ៍ឯការាល់បញ្ហាអាចមានអារម្មណ៍ថាកាន់តែធំការជួយដល់អ្នកដទៃអាចបង្កើតទំនាក់ទំនងវាបង្កើតចំណងសង្គមដ៏សំខាន់ចំណងទាំងនោះនឹងផ្ដល់នូវការគាំទ្រផ្លូវចិត្តនៅពេលដែលយើងត្រូវការពេលដែលយើងមានមនុស្សនៅជុំវិញការខ្វល់ខ្វាយនឹងអាចគ្រប់គ្រងបានយើងអាចចែករំលែកបន្ទុកជាជាងយកវាតែម្នាក់ឯងហើយជំនួយសង្គមនោះអាចកាត់បន្ថយភាពតានតឹងនិងបង្កើនភាពរឹងមាំទី4គាំទ្រដល់អត្ថន័យរបស់យើងទុក្ខកង្វល់ច្រើនតែកើតចេញពីអារម្មណ៍ដែលគ្មានថាមពលនៅពេលដែលយើងជួយនរណាម្នាក់យើងកំពុងធ្វើសកម្មភាពនោះអាចស្ដារអារម្មណ៍នៃថាមពលសកម្មភាពតូចៗក៏រំលឹកផងដែរថាយើងជាមនុស្សដែលមានប្រយោជន៍និងមានសមត្ថភាពអារម្មណ៍នោះអាចទប់ទល់នឹងភាពអស់សង្ឃឹមនិងការថប់បារម្ភគោលបំណងគឺជាថ្នាំបំបាត់ការឈឺចាប់ដ៏មានឥទ្ធិពលទី5បង្កើតកន្លែងវិជ្ជមាននៅពេលដែលយើងផ្ដល់ពេលវេលាឬការយកចិត្តទុកដាក់ដល់អ្នកដទៃយើងតែងតែមានអារម្មណ៍ស្ងប់និងពេញចិត្តជាងមុនសកម្មភាពនៃការជួយអ្នកដទៃមានទំនោរទៅរកភាពសប្បុរសការដឹងគុណនិងចិត្តស្ងប់អារម្មណ៍ទាំងនោះមិនមែនជាការស្រមើស្រមៃទេវាជាការពិតវាអាចកាត់បន្ថយភាពភ័យខ្លាចនិងជួយឲ្យអារម្មណ៍រឹងមាំសរុបមកវិញនេះជាហេតុផលស្នូលដែលការផ្ដល់ឲ្យកាត់បន្ថយទុក្ខកង្វល់វាបង្វែរការយកចិត្តទុកដាក់របស់យើងទៅខាងក្រៅផ្ដល់នូវការឆ្លុះបញ្ចាំងផ្សារភ្ជាប់ទំនាក់ទំនងផ្ដល់អត្ថន័យនិងនាំមកនូវស្ថានភាពវិជ្ជមានការផ្លាស់ប្ដូរទាំង5នេះនឹងជំរុញឲ្យយើងចេញពីរង្វើលជុំនៃការព្រួយបារម្ភការជួយអ្នកដទៃមិនមែនជាការលុបបំបាត់បញ្ហាដែលកើតឡើងនោះទេប៉ុន្តែវានឹងផ្លាស់ប្ដូររបៀបដែលយើងប្រឈមនឹងបញ្ហានៅពេលដែលយើងផ្ដល់ឲ្យយើងបានបន្ថយភាពតានតឹងដែលយើងកំពុងកាន់ក្តាប់យ៉ាងណែនអរគុណសម្រាប់ការចំណាយពេលស្ដាប់តាំងពីអេពីសូតទី1មកសង្ឃឹមថាមេរៀនទាំងអស់នេះនឹងបានជាប្រយោជន៍ទាំងអស់គ្នាហើយនៅស៊េរីក្រោយទៀតខ្ញុំនឹងបន្តស្វែងរកគំនិតល្អៗពីសៀវភៅផ្សេងៗមកចែកជូនដល់អ្នកទាំងអស់គ្នាបើចូលចិត្តកុំភ្លេច Subscribe ដើម្បីបន្តតាមដានទាំងអស់គ្នា